ខ្ញុំរៀបចំជាបញ្ជីពី01ទៅលំដាប់ចុងក្រោយដើម្បីសម្អាតមេរៀនក្នុងlaptop ឲ្យបានជ្រៅឬក៏ហៅថា deep clean វាជាវិធីដែលអ្នកអាចធ្វើឲ្យខ្លួនបានខ្ញុំដាក់ comment code ខ្លះសម្រាប់សម្អាតផងដែរបញ្ជីសម្អាតមេរៀនក្នុងកុំព្យូទ័រពី1ដល់15ត្រូវផ្ដាច់អ៊ីនធឺណិតពីមុនសិនមុនពេលសម្អាតត្រូវបើកអ៊ីនធឺណិតដើម្បីកុំឲ្យមេរៀនពីចេញមកបន្ថែម Turn on Wi-Fi no cable LAN cable 2 restart ចូល Safe Mode ចុច Windows on Air សរសេរអក្សរMS Contact 3ចូល Boot คลิกនៅលើប្រអប់ Facebook ឬហើយ Restart Computer វិធីនេះអាចធ្វើឲ្យមេរៀនជាច្រើនមិនអាចដំណើរការបាន3លុបវ៉ាល់បណ្ដោះអាសន្នហៅថា temporary file បើក comment prompt run as user ហើយវាដាក់កូដទាំងនេះដាក់ចូល comment prompt ឬហើយចុច enter វានឹងលុបមេរៀនជាច្រើននៅទីនោះ4ពិនិត្យ system file វាអក្សរ comment សរសេរ hsc space scan now វានឹងជួសជុលវាអក្សរនេះហើយចុច enter វានឹងជួសជុល file Windows ដែលខូចដោយមេរៀន5ជួសជុល Windows iMac វាចូល comment prompt សរសេរកូដទាំងនេះដាក់ក្នុង comment prompt ហើយចុច enter វាជួសជុល Windows system ជ្រៅជាង6ពិនិត្យនេះសរសេរអក្សរនេះគឺកូដដាក់ក្នុង comment prompt ហើយវា scan ហើយនឹងជួសជុល secretary code 7បတ် start up program ដែលមិនស្គាល់ចុច Ctrl Shift បូក Escape ឬហើយចូលទៅ start up disable កម្មវិធីដែលមិនស្គាល់8ពិនិត្យ task scheduler ចុច Windows វាអក្សរនេះឬហើយវានឹងលុប scheduler ដែលមិនស្គាល់ថាដែលមិនស្គាល់មេរៀនជាច្រើនអ្នកនៅទីនោះ9 scan ដោយ Windows Defender 1ចូល Windows Security ចូលទៅ Virus and System Protection 3 Scan Option Previous Full Scan 10 Scan ឲ្យមកវាបាយកម្មវិធីនេះវាអាចរាវរកមេរោគដែលលាក់ខ្លួនបានខ្លាំងណាស់ចុច Scan ចុច Guarantee ចុច Restart Reset Browser បើក Chrome ទៅចូលទៅ Setting ចូលទៅ Resetting ទៅ Restore Setting ទៅ Original Info ដើម្បីលុប Attention ដែលមានមេរៀន12បើក Chrome Attention ចូល Chrome លុប Attention មិនស្គាល់ពិនិត្យ DNS បើក comment from YIP config space slash មើលក្នុងនេះវាសម្អាត DNS ដែលមេរៀនកែប្រែ14 network reset វាអក្សរកូដនេះកូដទាំងនេះចូលនៅ comment prompt ហើយចុច enter restart computer ហ
Tab 5 Scan offline Deep Scanចូល Security Windows Security ទៅ Microsoft Defender Offline Scan វា Scan មុន Windows boot ទីចុងក្រោយនេះគឺកូដសម្រាប់សម្អាតជាកញ្ចប់តែម្ដងយើងមិនបាច់ Scan ច្រើនដងដាក់តែម្ដងគឺវា Scan ទាំងមូលយើងអាចបង្កើតវាអាចមកស្គាល់ថា clean virus not bad copy file ទាំងនេះសរសេរ file ទាំងនេះដាក់លើ note តែបានដូចទៅលើហើយ save as all file យក all file ហើយទុកលើ desktop រួចហើយចុចមកស្ដាំលើវា run administer នេះជា file ដែលបានធ្វើឲ្យវីដេអូដែលបានបង្ហាញអំពីរបៀបបង្កើត file ជាកញ្ចប់មាននៅក្នុងវីដេអូមុនៗបងប្អូនចង់ដឹងគឺចូលទៅមើលវីដេអូពីមុនរបស់ខ្ញុំសូមអរគុណសូមជម្រាបលា